บาดาสมจมรีบสวนหนึ่งจุบคณีมานอนเทียไทยมากันชาแนลบีเคนมีเดียบาดาเทรนพนักงานนำมาให้บนปีบาทีที่มวยโดนเนอร์เพียซานหรือวีแชทที่ปีบาดบางคนถือการโดยจมุยไบกราวน์ที่ใบบางคนถือการโดยจมุยถึงหมตัวซ้อนหรือกันบาดวีแชทได้บางคนเลยเนี่ยในคลากรบาดสายพเนจรหรือก็กรบรรจุจัดในถึงหมาซ้อก็จองบริหรือก็ประรวมก็บาดได้บาดเจ้านำใบถือการโดยจมุยหนึ่งบาดตรงจมุยถึงใบนี้คือบางคนโจมการขณะในวีแชทบางคนดีมั้วបាទអញ្ចឹងយើងឃើញថា default របស់ WeChat គឺយើងកំពុងប្រើជាភាសាអង់គ្លេសបើសិនជាបងប្អូនដូរភាសាអង់គ្លេសទៅជាភាសាថៃភាសាចិនឬជប៉ុនអញ្ចឹងគឺអានេះគឺវាដូរដែរបាទជាភាសារបស់បាទប្រទេសណាមួយដែលបងប្អូនដូរបាទអញ្ចឹងបើសិនជាបងប្អូនដូរឧទាហរណ៍ថាដូរជាមួយនឹងបាទទៅជាភាសាថៃបងប្អូន keyboard របស់គាត់មានភាសាថៃទេគឺភាសាថៃលើតា app របស់ WeChat ទេចំណែកបងប្អូនវាយភាសាថៃអត់តន់ចេញទេតើតែបងប្អូនទៅ add keyboard language ភាសាថៃបញ្ចូលបាទចឹងសម្រាប់ភាសាខ្មែរនៅលើ WeChat នេះគឺអត់ទាន់មានទេបាទចឹងដើម្បីធ្វើការដូរខ្ញុំសូមបង្ហាញសម្រាប់បងប្អូនដែលចង់ដូរគឺបងប្អូនចូលកន្លែងពាក្យថា Me នេះរូបដូចមនុស្សនេះបាទ Me នេះមកបន្តមកទៀតបងប្អូនចូលមកខាងក្រោមឃើញរូបកងចាក់នេះដាក់ថា Sitting បាទហើយបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា General បាទចឹងបងប្អូនចុចពាក្យ General នេះមកបាទបងប្អូននឹងឃើញកន្លែងនេះទី1គឺ Language ទី2បាទបាទតិចសាយជាមួយនឹង Background បាទដែលខ្ញុំលើកយកមកតែ3ចំណុចទេឥឡូវខ្ញុំសូមបង្ហាញអំពីតិចបាទតិចសាយសិនបើសិនជាបងប្អូនចង់ដូរជាមួយធំអសកន្លែងនេះនេះគឺជាទំហំ default របស់គេបាទដាក់ default បើន័យថាគឺទំហំដើមរបស់ app នឹងហ្មងបាទអញ្ចឹងទំហំប៉ុណ្ណឹងបើសិនជាបងប្អូនចង់បន្ថយទូចគឺបងប្អូនទាញមកគឺវាទូចអស់តែប៉ុណ្ណេះទេបាទអញ្ចឹងសំបីតែខាងលើនេះក៏វារួមតាមរីករួមតាមដែរមិនមែនតែទំហំអសទេទាំងកម្មវិធីនៅលើ app បាទអញ្ចឹងបើសិនជាបងប្អូនចង់ដាក់ឲ្យធំឥឡូវថាឲ្យធំប៉ុណ្ណេះបាទនេះក៏វារីកដែរនេះអសសោះធំបានវា copy default យើងដល់ទៅ3កាំបាទអញ្ចឹងខ្ញុំមូលថតថាខ្ញុំចង់បានទំហំប៉ុណ្ណឹងខ្ញុំចុចពាក្យដាននេះមកបាទនិយាយឃើញថាអសនេះក៏រៀងធំដូចគ្នាបាទបើសិនជាបងប្អូនចុចទៅ chat បាទឃើញថាអសទាំងអស់នេះគឺធំបាទធំបងប្អូនរួមវិញគឺចូលមកកន្លែងដើមវិញបាទ me បាទ setting បាទ general តិចសាយមកបងប្អូនអាចបរួមឬក៏បរិយបន្ថែមថែមរហូតដល់ទំហំអស់របស់គេនេះគឺប៉ុណ្ណេះបាទចឹងខ្ញុំសូមយក default មកវិញបាទខ្ញុំជួយពាក្យដានដើម្បីវាមកទំហំដើមវិញនេះគឺជាការសរសេរទំហំបាទទីពីរខ្ញុំនឹងបង្ហាញបងប្អូនអំពី setting general ដដែលបាទអំពី background មកន័យថាផ្ទៃរបស់ពណ៌បាទឥឡូវខ្ញុំចេញមកវិញសិនបាទរាល់ឡើងឆាតបងប្អូនមកនៅពេលដែលបងប្អូនដូរ background វារាល់ឆាតបងប្អូនលេងជាមួយ friend បងប្អូននឹងរបស់បងប្អូនផ្ទាល់នឹងគឺមានពណ៌របស់បងប្អូនដែលបានដាក់នោះបាទអញ្ចឹងនេះបាទផ្ទៃគឺពណ៌រៀងប្រភេទបាទអញ្ចឹងបងប្អូនអាចធ្វើការដូរពណ៌ផ្ទៃបានជារូបភាពរបស់បងប្អូនផ្ទាល់ជារូបអ្វីឬក៏ជារូបថតឬក៏ជារូបតែគេដាក់ sample ស្រាប់ក៏បានបាទខ្ញុំចូលមក general setting នឹងវិញដល់បាទអញ្ចឹងខ្ញុំចូលមកកន្លែងបាទ background បន្តមកទៀតបងប្អូនជ្រើសរូបថតថតខ្លួនឯងក៏បានភ្លាមក៏បានឬក៏រើសរូបថតចេញពីក្នុងទូរស័ព្ទដៃក៏បានឬក៏បងប្អូនយក sample របស់គេបាទនេះគេមានប្រមាណរូបរបស់យើងនេះបាទ9រូបនេះបាទយកថតឲ្យយើងយករូបឡាននេះមួយបន្តមកទៀតបាទនេះឃើញសញ្ញា tag បងប្អូនជួយដានមកបាទ apply all chat បាទអញ្ចឹងយក apply all មកបាទហើយបងប្អូនចូលមកខាង chat វិញមកគឺបងប្អូននឹងឃើញបាទ chat នេះវាដូររូបឡាននេះបាទឃើញមិញផ្ទៃពណ៌ឬប្រផេះបាទអញ្ចឹងរូបឡាននេះបាទនេះគឺការដូរផ្ទៃបាទសិនបងប្អូនមិនពេញចិត្តផ្ទៃនឹងឬចង់ដូរបងប្អូនចូលមកកន្លែងបាទ me បាទ setting បាទ general បាទ background នឹងវិញមកបងប្អូនអាចរើសរូបថតបងប្អូនបាទឬក៏ថតអ្វីដាក់ក៏បានឬក៏បងប្អូនយកប្លែងវិញមកគេក៏បានបាទដានមកបាទវាមកផ្ទៃសអផ្លាយអូឆាតមកបាទអញ្ចឹងវានឹងមកផ្ទៃសវិញបាទខ្ញុំចូលមកផ្ទៃវិញបាទយកមកឆាតវិញបាទនេះបាទឃើញផ្ទៃពណ៌រៀងប្រភេទមិនសហ្មងដោយសារលើវាសហើយបាទអញ្ចឹងខ្ញុំសូមចេញមកវិញខ្ញុំសូមចូលមកកន្លែងដូរភាសាបាទ setting style បាទ general style លើកន្លែងនេះគឺ language បាទអញ្ចឹង language នេះនៅពេលដែលបងប្អូនដូរវានឹងដូរទាំងអស់នៅលើ WeChat បាទទាំងមូលប៉ុន្តែនៅពេលដែលយើងវាយភាសាគឺអត់ដូរទេតោះតែបងប្អូនដូរ keyboard language ទៅកាន់ភាសាណាដែលបងប្អូនដូរបាទលើថតឲ្យខ្ញុំដូរមកភាសាថៃបាទនេះភាសាថៃពេលបងប្អូន apply បាទបាទវានឹង load ជាភាសាថៃបាទថៃទាំងអស់នេះបាទអញ្ចឹងបងប្អូនឃើញភាសាថៃទេបាទចេញមកក៏ភាសាថៃនៅលើម៉ឺនុយរបស់គេភាសាគឺភាសាថៃបាទភាសាថៃអញ្ចឹងបងប្អូនធ្វើការដូរបានអញ្ចឹងបងប្អូនចង់ឆាតអីគឺមិនបានទេបាទគឺបាទបងប្អូនដូរភាសានៅលើ keyboard បើនេះថា add keyboard នេះជាភាសាដែលបងប្អូនបានដូរទៅបាទអញ្ចឹងអាចធ្វើការវាយជាភាសាដែលបងប្អូនដូរបានបាទអញ
chăng lại đi cả đồ đấy cứ dùng đồ tài cho mọi người app cả mình thì bà chăng là nhưng sau mà trên một với nhầm bay đồ phía xa với cứ bông bông cho mọi lại tài tài này máu bà phía xa tôi mới cho phía xa ông lễ hơi bông bông cho lại đi apply mới chưa đồ mà phía xa ông lễ này với bà chăng đi cứ chia cái lưu bằng hành các lấy ông pi thì thứ cả đồ thì muối lưu blend với thì pi đồ thu mà xó thì bay đồ cho mọi người bay ground đại bông bông sẽ là những nơi lứa cái này vi chat bà miền tây bản năng ba mít chúng ta luôn luôn khác bà xong khăn tay phải tôi chân là BK Media Pop hay xong chui bà subscribe nơi chân là BK Media Pop nằm bay được tu bàn video thông mây thông mây bằng tiết sản bóng phô nè để coi bằng tỏ bàn chui subscribe nó bà hay xong chui xe video thì bằng tỏ phó nằm bay chai chai chúng ta bằng tỏ tiết bàn có quân xong chỉ liệp liệp bóng phô.